ថ្ងៃនេះអ្នកគ្រូមានហ្គេមមួយអ្នកណាលេងឈ្នះអ្នកនឹងបានលុយ5000យ៉ាយ៉ាមុនគេគូនេះគូពណ៌បៃតងមកភ្ជាប់ជាមួយពណ៌បៃតងមកហើយគូពណ៌ក្រហមភ្ជាប់ជាមួយពណ៌ក្រហមតោះខុសហើយតោះដល់វិញមីម្ដងតោះចាប់ផ្ដើមមីមុនដំបូងគូពណ៌ខៀវជាមួយនឹងពណ៌ខៀវពណ៌ក្រហមជាមួយនឹងពណ៌ក្រហមអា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 ខុសហើយតើឥឡូវដល់វគ្គស្រីរត់បាន2000ណាយេអញបាន2000ណាតោះដល់វគ្គស្រីរត់ឥឡូវយើងត្រូវការលុបសិនណាទីគឺមួយហើយយើងស្រីរត់ចាប់ដើមគូសពណ៌បៃតងទៅពណ៌បៃតងពណ៌ខៀវទៅពណ៌ខៀវហើយខុសស្រីរត់មិនបានគូសទេអញ្ចឹងមានន័យថាខុសហើយឥឡូវយើងចាប់ផ្ដើមលុបដល់វគ្គយ៉ាយ៉ាណាមីយ៉ាចាហើយយ៉ាយ៉ាចាប់ផ្ដើមគូសជាប់ពណ៌បៃតងទៅពណ៌បៃតងហើយគូសពណ៌ខៀវទៅជាមួយពណ៌ខៀវហើយគូសពណ៌ក្រហមទៅភ្ជាប់ជាមួយពណ៌ក្រហមក្រហមទៅពណ៌ក្រហមបន្ទាប់មកគាត់ខុសដល់វគ្គមីយូមីមុនដំបូងគាត់គូសពណ៌ខៀវទៅជាមួយពណ៌ខៀវខុសហើយឥឡូវដល់វគ្គស្រីរត់ឥឡូវយើងលុបសិនហើយស្រីរត់ក៏បានគូសពណ៌ក្រហមទៅភ្ជាប់ជាមួយពណ៌ក្រហមពណ៌ខៀវទៅភ្ជាប់ជាមួយពណ៌ខៀវយ៉ាយ៉ាគាត់ក៏បានគូសពណ៌បៃតងទៅភ្ជាប់ជាមួយពណ៌បៃតងពណ៌ក្រហមទៅភ្ជាប់មួយពណ៌ក្រហមហើយគាត់ក៏បានកាត់មើលថាពណ៌ណាទៅភ្ជាប់ជាមួយពណ៌ខៀវខុសខុសហើយឥឡូវដល់វគ្គពូមីអានេះគេភ្ជាប់មិនខ្លះចឹងក៏ខ្ញុំរនឹកឃើញពណ៌ក្រហមភ្ជាប់មួយពណ៌ក្រហមតមកយើងមើលឲ្យច្បាស់ពណ៌ក្រហមយើងមើលសិនថាវាគួរភ្ជាប់ប្រឡោះណាហើយតមកក៏រឹកនឹកមួយចន្ទុះប្រឡោះនេះក៏រនឹកឃើញរនឹកឃើញហើយក៏ពណ៌ក្រហមភ្ជាប់មួយពណ៌ក្រហមពណ៌ទឹកពណ៌ខៀវភ្ជាប់មួយនឹងពណ៌ខៀវបើដល់រកអារកសិនយើងរនឹកហើយតមកពណ៌ទឹកពណ៌ខៀវភ្ជាប់មួយពណ៌ខៀវពណ៌បេតងយើងត្រូវមើលថានេះយើងគូសមានប្រឡោះតូចមួយយើងគូសចូលគូសចូលតមកពីភ្ជាប់ជាមួយនឹងពណ៌បេតងហើយតមកត្រឹមត្រូវឥឡូវចាំណាម៉ា ហើយចឹង យើងក៏បានឲ្យលុយគាត់5000ចាប់ដោយបរិ